កម្មជាដើនឹងហើយខ្ញុំហ៎ឡើងទៅដល់លើហ្មងហ៎អូស្មាស្ដាយតាំងពីវះជាកេះមកមិនដែលបានឡើងលើភ្នំម្ដងសោះក៏មិនដឹងថាមានជាដើស្អាតម្លឹងម្លឹងមានប្រកាន់ដៃម្លឹងម្លឹងអញ្ចឹងបានលោកគ្រូភ្នំសូលទៅវត្តប្រាសាទនាងខ្មៅញឹកណាស់ព្រឹកដល់ល្ងាចដល់ព្រឹកដល់ល្ងាចដល់មកពីប្រកាន់ដៃស្អាតក៏ចុះរហូតឡើងរហូតអញ្ចឹង6500នេះធ្វើពីក្រោមនេះទៅរហូតដល់ដល់លើភ្នំនោះមកបើប្រកាន់ដៃហើយនៅភ្នំជីសូយើងនេះគឺជាទឹកដីប្រវត្តិសាស្ត្រមួយដែលពពែបុរសខ្មែរយើងបានកសាងទុកមានប្រាសាទភ្នំជីសូហើយមានជាលក្ខណៈទេសចរគេមកគ្រប់គ្នាអញ្ចឹងទៅញោមបានធ្វើនឹងសំណាងហើយគេឡើងគេចុះគេចុះគេឡើងហ្នឹងគឺស្រួលចុះស្រួលឡើងដោយសារញោមតើដោយសារញោមហើយអ្នកដែលមកក៏មិនមែនអ្នកតែស្រុកយើងទៀតស្រុកណាស្រុកណាដែលគេចង់ឃើញគេចង់ដឹងអាហ្នឹងគេមករកកន្លែងហ្នឹងគេឡើងទៅលើហ្នឹងហើយប្រាសាទនាងខ្មៅបើគេមករកភ្នំសូគេប្រកាសជារកប្រាសាទមួយទៀតដែរព្រោះវាគូគ្នាគេប្រាសាទនាងខ្មៅហ្នឹងកូនរបស់ប្រាសាទភ្នំសូក៏ដល់គេបានកូនបាត់ព្រះវត្តភ្នំសូអញ្ចឹងទៅព្រះអង្គគ្រូលៀងសំណាងនេះទៅសឹងតែប្រាសាទនាងខ្មៅទៅឥឡូវវត្តខ្ពស់ពេកគិតមិនលោកឡើងចុះយ៉ាប់ចង់ពវលអាចារ្យលើកវត្តពីលើមកដាក់ម្ដុំនេះវិញឲ្យគិគិស្រួលឡើងបើអញ្ចឹងបើយើងគិតពីប្រវត្តិសាស្ត្រកសាងនេះដោយព្រះបាទសូរិយវរ្ម័នណាពីគុណភ្នំសូសូរិយវរ្ម័នទី2កសាងប្រាសាទហ្នឹងហើយមុនសម័យអង្គរទៅទៀតបើហើយប្រាសាទនាងខ្មៅក៏ធ្វើសបកសបាលហ្នឹងធ្វើអំពីឥដ្ឋបើពីឥដ្ឋកាលណាយើងឃើញប្រាសាទណារៀបចំពីឥដ្ឋញោមមើលទៅញោមដឹងថាប្រាសាទហ្នឹងគឺកសាងមុនសម័យអង្គរស្រួលចំណាំទេញោមហើយតើប្រាសាទណាធ្វើពីឥដ្ឋអត់ដូចអត់តាន់អញ្ចឹងនឹងប្រហែលជាកសាងក្នុងកំឡុងដើមសតវត្សទី10តើឬក៏ចុងសតវត្សទី9ដល់ក្រោយមកសតវត្សទី11 12នេះគឺលែងប្រើអត់ដែរជាទូទៅគេតែងតែប្រើថ្មតែម្ដងអញ្ចឹងយើងដើរមើលប្រាសាទមើលប្រាសាទទៅញោមមើលឃើញប្រាសាទបើរៀបពីឥតទេអានឹងក្នុងកំឡុងសតវត្សដើមសតវត្សទី10ចុងសតវត្សទី9ហើយដល់ឃើញឥតដូចប្រាសាទនាងខ្មៅអញ្ចឹងណាខ្ញុំ
ប្រាសាទហៀបអិតអិតអិតចឹងនឹងធ្វើមុនដល់ហើយមុនកោហើយដែលឃើញធ្វើប្រាសាទណារៀបថ្មយកមកបន្ទប់អាថ្មធំធំហ្នឹងនឹងប្រាសាទហ្នឹងធ្វើក្នុងសតវត្សទី11សតវត្សទី12សតវត្សទី13ក្រោយមកមកដល់សតវត្សទី14អស់ហើយឈប់ធ្វើហើយបាត់ខ្ទេចខ្ទីអស់ហើយឆ្លោះគ្នារហូតក៏ឆ្លោះគ្នាដណ្ដើមគ្នាឆ្លោះរាជដណ្ដើមរាជដល់ទៅពេលហ្នឹងស្យាមឬសៀមហ្នឹងគេបានកងពលដែរកាលមុនសុំទឹកដីយើងធ្វើជាកលែងចតដល់ទៅពេលគេបានកងពលហើយបានគ្នាគេច្រើនហើយចាប់ផ្ដើមលើកគ្នាមកវាដណ្ដើមយកតំបន់អង្គរហ្នឹងឯងចឹងចាប់ដើមខ្ចាត់ខ្ចាយខ្ចាត់ព្រាត់មកក្នុងសតវត្សទី10ចុងសតវត្សទី13ដើមសតវត្សទី14ដើមសតវត្សទី14បោះចោលតំបន់អង្គរហ្នឹងហើយឬរាជធានីមកនេះហ่ะដល់នេះហ่ะបើដល់នេះហ្នឹងដល់ចាក់ទៅមុខដល់អីហើយមកអស់ហើយចោលតំបន់អង្គរហ្នឹងអស់400ឆ្នាំញោមចោលញោមតែនៅចោលដើមឈើដោះចិត្តអស់លេងរហូតមិនឃើញដល់សតវត្សទី18បានបរាំងរហូតឃើញដោះព្រៃដោះអីចិត្តអស់យើងគិតពីអតីតកាលដូចកំសត់មែនទេញោមណោះណាញោមណោះបើគិតពីអតីតកាលកំសត់ណាប៉ុន្តែមានអតីតកាលទើបមានបច្ចុប្បន្នអតីតជូចត់បច្ចុប្បន្នសុហត់អនាគតរុងរឿងឥឡូវបើពុទ្ធបរិស័ទយើងធ្វើរាល់ថ្ងៃនេះគឺធ្វើតអំពីចាស់បុរាណមកមែនទេញាតិញោមពុទ្ធសាសនាកាន់តអំពីបរមបុរាណមកពុទ្ធសាសនាចូលមកដល់ដែនដីសវណ្ណភូមិគឺជាយូរយារណាស់មកហើយយូរណាស់ញោមយូរណាស់តាំងពីពុទ្ធជាអង្គម្ចាស់បរិនិព្វានបានប្រមាណជាជាង300ឆ្នាំម្លេះយូរណាស់មុនគ្រិស្តសករាជទៅទៀតពុទ្ធសាសនាណាញោមប៉ុន្តែបើសម្រាប់ខ្មែរយើងកាលនោះមិនទទួលយកព្រះពុទ្ធសាសនាជាផ្លូវការទេនៅគោរពហៅថាសាសនាព្រលឹងសាសនាព្រាហ្មណ៍ព្រហ្មញ្ញសាសនាដែលគោរពជឿទៅព្រះវិស្ណុព្រះឥសូរព្រះព្រហ្មរហូតមកដល់ដើមសតវត្សទី12ទើបបានព្រះនាងឥន្ទ្រាទេវីនេះជាអគ្គមហេសីព្រះបាទជ័យវរ្ម័នទី7ជាអ្នកពុទ្ធសាសនិកបើណែពុទ្ធសាសនិកកាលនោះបែបមហាយានទៀតបានកសាងប្រាសាទមួយឈ្មោះប្រាសាទតាព្រំនៅបន់ក៏ធំមកញោមហើយកន្លែងហ្នឹងគាត់បើកបរិញ្ញពុទ្ធសាសនិកហ្មងនៅកន្លែងហ្នឹងញោមតិចអត់ដឹងរឿងចោះអត់ដឹងទេចាប់ហើយខ្មែរបើគាត់បរិញ្ញពុទ្ធសាសនិកដល់ទៅពេលប្របាទជ័យរ៉ូម៉ាន់ទី8ឡើងមកចលាចលកលាប់ចុះកលាប់ឡើងប្រាសាទតាព្រំហ្នឹងឲ្យគេដាប់រូបពុទ្ធចោលអស់ចឹងឯងញោមឆ្លោះគ្នារឿងសាសនាហ្នឹងទៀតញោមទៅមើលប្រាសាទតាព្រំនៅអង្គរវត្តឯងញោម
ខ្មែរយើងដែលច្រើនទៅប្រាសាទទៅបានតែ selfie ឯងហើយថតថាអញបានមកលេងប្រាសាទប៉ិនដឹងគេនិយាយស្អីប្រាសាទហ្នឹងអត់ដឹងរឿងអីគេទេបរទេសញោមបរទេសបើគេមកលេងស្រុកយើងគេមើលអាហ្នឹងកន្លះខែបានអស់ហើយគេទៅវិញខ្មែរទៅមើលតែ3ថ្ងៃអស់ខ្លាំងណាស់ញោមមែនទេញោមខ្លាំងយើងទៅបានថតថតហើយឡប់មកវិញថតថតឡប់មកវិញចឹងអាក្នុងសតវត្សទី12នេះពេលដែលព្រះបាទជ័យវរ្ម័នទី7អស់ហើយចូលមកពុទ្ធសករាជពេលនោះជ័យវរ្ម័នទី8ជ័យវរ្ម័នទី9ឡើងមកនេះចូលដូរសាសនាពុទ្ធមកវិញលែងដាក់សាសនាពុទ្ធយកសាសនាអ៊ីសូមកវិញសាសនាព្រាហ្មណ៍មកវិញនោះព្រមមាញ់សាសនាមកវិញដើរដាប់រូបពុទ្ធចោលអស់ញោមទៅមើលប្រាសាទហ្នឹងមើលគ្រប់រូបទាំងអស់គឺសិតតែបាត់រូបពុទ្ធទាំងអស់គ្រប់ក្បាច់ញោមបាត់ពុទ្ធទាំងអស់ដាប់ចោលហ្មងណាញោមក្រោយមករឿងហ្នឹងឆ្លោះគ្នាបែកអូហូស្ទឹងអាសារឿងសាសនាឡប់លិនហ្នឹងញោមតើបានឡើងមកសារក្រោយនេះលែងមានព្រមមាញហើយពុទ្ធសាសនារហូតតមកដល់ពេលហ្នឹងមកសម័យពយាយាតអីមិនបានលោកលើកស្ទួយពុទ្ធសាសនាបន្តមកលែងយកព្រមមាញសាសនាជាគោលប៉ុន្តែយើងមិនមែនចោលទេណាញាតិញោមនេះនៅមុខញោមក្រោយខ្នងញោមហ្នឹងពុំព្រមមាញដែរនេះឃើញទេញោមហ្នឹងរៀបអញ្ចឹងហើយមិនមែនបាននេះតែខុសទេណាអត់ខុសទេព្រោះដូនតារបស់យើងអ្នកធ្វើពីមុនមកមិនទាន់មានពុទ្ធសាសនាម្ល៉េះមែនទេញាតិញោមកាលមុនគេហៅថាគោរពសាសនាព្រលឹងញាតិញោមស្គាល់សាសនាព្រលឹងទេសាសនាព្រលឹងហ្នឹងបានន័យថាបើមានណាបំណែនអីមួយយកទៅចោលនៅចុងភូមិហើយហាវសុំវត្ថុស័ក្តិសិទ្ធិអ្នកតាចាស់ស្រុកប្រមុខម្ចាស់ដីមកជួយសែបសោយកាន់ខ្នងរងមុខអាហ្នឹងគេហៅសាសនាព្រលឹងញោមអត់ដែលចេះធ្វើទេធ្វើមកកកោកសោះហ្នឹងណាញោមណាហ្នឹងហើយហើយដល់ដល់ពេលមួយទៀតទៅដល់ស្រែមុននឹងបាយយើងត្រូវយកចុងស្លឹកបន្តិចមួយចាប់បាយ4-10គ្រាប់ហើយដាក់មហូបមួយចំណិតមួយហើយអញ្ជើញដូនតាសែបសោយឲ្យកូនចៅសុខសប្បាយដែរធ្វើទេដែរអាហ្នឹងគេហៅសាសនាព្រលឹងប៉ិនមិនដឹងសាសនាអីមែនទេញ៉ែញោមហ្នឹងអសំមុខតើអាហ្នឹងគេហៅសាសនាព្រលឹងបន់ចុះបន់ឡើងហ្នឹងគេហៅសាសនាព្រលឹងណាញ៉ែញោមដល់ពេលសាសនាព្រហ្មញ្ញព្រះវិស្ណុព្រះឥសូរនេះយកព្រះជាប្រមុខតើយកព្រះជាប្រមុខធ្វើអ្វីក៏ដោយត្រូវមើលទៅព្រះជាធំសិនទឹកហូបបានទឹកហូបដោយសារព្រះឯនេះឯនេះព្រះឥសូរអររហូតទៅដល់កន្លែងខ្លះយើងមើលតាមតំបន់ប្រាសាទដូចភ្នំជីសូរនឹងក្តីដូចប្រាសាទនានាក្តីកសាងលឹងសបនិមិត្តច្រើនណាស់ញាតិញោមអត់ដែរឆ្ងល់ទេឃើញឃើញមិនដឹងថាម៉េចអានឹងអសមុខអានឹងឯងគេហៅថាជាវត្ថុស័ក្តិសិទ្ធិរបស់ព្រះសូបើហើយជឿសម័យនោះមកតែស្ទាបយកដាក់ក្បាលចាក់ទឹកលើចឹងទៅបានទឹកនឹងហូរចេញមកវិញមកយកមកលុបមុខដោយសម្គាល់ថាជាបារមីស័ក្តិសិទ្ធិនេះខ្មែរយើងធ្វើពីមុនញាតិញោមក្រោយមកបានពុទ្ធសាសនាចូលមកយកតតិមួយជឿកម្មផលអញ្ចឹងឥឡូវនេះឈប់ហើយតែមិនអាចដាច់ឲ្យអស់ទេតែនៅលាយគ្នា
មែនទេញាតិញោមតែពុទ្ធសាសនាជាគោលបានន័យថាយកទ្រឹស្ដីកម្មផលជាមូលឥឡូវមកដល់ថ្ងៃនេះពេលនេះគណៈនេះយើងសិតតែយកកម្មផលជាមូលមែនមែនញោមណៅអត់ហ៊ានលឺមាត់ទេខ្លាចខុសអត់ញាតិញោមញាតិញោមខ្លាចខុសទេអត់ខុសទេយកកម្មផលជាមូលមិនអត់ដឹងពុទ្ធសាសនាគេយកកម្មផលជាមូលមូលមូលហ្នឹងមកដាក់ស្រអូនលោមូលលក្ខប្រែទៅឫសឬប្រែទៅគុលអញ្ចឹងគេយកសាសនាជាឫសគុលហ្នឹងគឺយកកម្មផលជាឫសគុលមែនទេញាតិញោមហើយរាល់ថ្ងៃមិននិយាយអញ្ចឹងហើយអណាធ្វើបាបបានបាបអណាធ្វើបុណ្យបានបុណ្យមិននិយាយអញ្ចឹងឯងគេចេះនិយាយតែតាហើយឯនៅតែមិនដឹងអ្ហ្មេចយាយណាធ្វើបុណ្យបានបុណ្យណាណាធ្វើបាបបានបាបនិយាយអញ្ចឹងអញ្ចឹងឯងបានគេថាយកសាសនាពុទ្ធជាមូលនៃកម្មផលអញ្ចឹងឡើយសូវដូចមុនណាកម្មុនអានអីបន្តិចយកទឹកស័ក្តិសិទ្ធិមកលាបក្បាលឲ្យរោស៊ីមានឲ្យជាអស់រោគគាជាធិទាំងពួងហើយអាទឹកស័ក្តិសិទ្ធិហ្នឹងមានតាំងពីមុនឥឡូវហ្នឹងនៅសល់តិចតិចសល់តិចតិចហ្នឹងពេលខ្លះសល់លោកលោកអ្នកស្រួយឲ្យទៀតថាហ្នឹងវាជាវត្ថុស័ក្តិសិទ្ធិស្រួយក្បាលទៅជាអោះពេលខ្លះនៅលើអាចារ្យដែលអាចារ្យគេមិនសូវជឿមកនៅលើលោកហើយដល់ញោមទៅលោកលោកធ្វើអញ្ចឹងដល់ខុសវិន័យលោកមានប្រាប់ញោមព្រោះញោមមហោតែអញ្ចឹងគេទៅដឹងទៅតាមដំណើរហ្នឹងទៅតែពុទ្ធសាសនាគ្មានទឹកស័ក្តិសិទ្ធិមកដាក់អញ្ចឹងទេណាញោមគឺជឿកម្មផលជាមូលមែនទេញោមព្រោះវាមានតំណម្នាក់ម្នាក់មានតំណដូចយើងយកស្វាយយកដាំនៅក្នុងដីអញ្ចឹងបើតែស្វាយនេះពូជមុងកែវក្របពូជស្វាយហ្នឹងយកតែដាំស្វាយហ្នឹងប្រកាសជាដោះមកវិញគឺពូជមោងកែវហើយមែនទេញោមស្វាយកែវមៀតហូបក្របហើយហូបសាច់ហើយយកទៅដាំក្របវាដាំវាដោះមកវិញប្រកាសជាកែវមៀតហើយមែនទេញាតិញោមវាមិនមែនដាំស្វាយហ្នឹងសម្រាប់ដោះមកវិញខ្នុរលេឬក៏ដោះស្វាយហ្នឹងមកវិញចេញទៅជាអាលឹកទេអត់ទេអត់ត្រូវអញ្ចឹងឯងអាហ្នឹងគេហៅថាជឿកម្មផលជាមូលដូចគ្នានឹងញោមហើយអាត្មាអញ្ចឹងមកដល់ថ្ងៃនេះវាប្រកាសជាមានពូជថ្ងៃមុនមកមែនទេញាតិញោមប្រកាសជាមានពូជថ្ងៃមុនមកចុះពូជថ្ងៃមុនពូជរបៀបម៉េចពូជថ្ងៃមុនគឺពូជរបៀបដូចថាដាំជាអ្វីពូជលើកមុនពូជជាមនុស្សឬក៏ពូជជាសត្វអីមួយឬក៏ពូជជាទេវតាឬក៏ពូជជាប្រែតហើយពូជនេះនឹងដាំពីមុនមកវាប្រសើរទុកឲ្យយើងមកដល់ពេលហ្នឹងដាំពូជកុហកទៅជួបតែអ្នកបោករហូតចឹងទៅមែនទេញោមណោះបោកកុហកបោកខ្ចីលុយឲ្យម្សងឲ្យរត់បាត់អាហ្នឹងដាំពូជពីមុនសើពូជកុហកគេដែរណាញោមមែនទេញោមដល់ពេលដាំពូជល្មើសគុណដល់ដាំពូជល្មើសគុណជួបឥឡូវនេះជួបតែអ្នកអត់ដឹងគុណណាឲ្យបាយស៊ីឲ្យលុយចាយឲ្យក្រអៅស្លៀកពាក់ចាប់ដល់ធំឡើងដឹងក្តីឡើងជិះម៉ូតូចង់ជន់ឯងទៀត
វាអត់សូវឃើញឯងទេច្រើនជួបអ្នកល្មើសគុណធ្លាប់ជួបឯងធ្លាប់ឯងមួយទៀតចង់អ្នកជេរញោមចង់អ្នកជេរកាលវិញពីមុនដាំពូជដែរដាំពូជជេរតែគេហ្នឹងដែរជេរជេរមិនចប់ដល់តែពេលឥឡូវតិចតិចប៉ះគេជេរតិចតិចប៉ះគេជេរអាហ្នឹងវាមានអាតំណពូជមកមែនទេញោមដាំពូជមួយទៀតចង់អាពូជដែលមានទ្រព្យសម្បត្តិធ្វើទៀនដល់ពេលគេធ្វើទៀនគេសម្បូរទៀនទៅដូចញោមញោមម្ចាស់បុណ្យធ្វើកម្មចដាឡើងញោមខ្លះធ្វើកុដញោមខ្លះធ្វើផ្លូវជាសាធារណៈអញ្ចឹងញោមខ្លះធ្វើកន្លែងជាសាធារណៈអញ្ចឹងដល់ពូជហ្នឹងវាផ្សំមកសម្បូរទ្រព្យអញ្ចឹងងាកងាកមានងាកងាកមានកែញឹមញឹមមានលុយញឹមញឹមមានលុយសញ្ញេអូបន្តិចបន្តិចមានលុយហើយដល់វាអត់យើងអត់បានដាំអាពូជហ្នឹងខំចង់ងាប់បែកញើសតាំងពីឆ្អឹងខ្នងរហូតដល់ច្បែកគូតបាន5000ហើយស្មើ5000ដុល្លារ5000ខ្មែរហើយដល់ចាយអស់15000មួយថ្ងៃហើយហេងសយជពៈធនីគាទៀតពាក់គេទៀតមែនទេញោមណានេះហេងសយណាញោមម៉ាំថាញោមណាចាប់ហេងសយជពាក់គេហើយខំប្រឹងរហូតតែពេលដេញបានបានលុយមកយកទៅសងអាចុងគេនឹងរហូតមានបានចាយដូចរហូតទៅចំគេនោះអញ្ចឹងអានឹងពេលខ្លះពូជនឹងវាតអាពីមុនមកអត់ចេះធ្វើអីសោះណាញោមណាណាញោមណាអានេះអាត្មាលើកភាពជាក់ស្ដែងអំពីកម្មផលដែលយើងត្រូវជឿថាពុទ្ធសាសនាអញ្ចឹងមិនមែនជាព្រំណាញ់មិនមែនជាសាសនាព្រលឹងមិនមែនជាសាសនាយេស៊ូមិនមែនជាសាសនាអ៊ីស្លាមចេនតៅហិណ្ឌូអីទេគឺពុទ្ធសាសនាអញ្ចឹងនៅក្នុងបឋមបទមានរឿងមួយភិក្ខុ3ក្រុមញោមញោមអើយចាំស្ដាប់ស្មាទេសរឿងហ្នឹងឲ្យស្ដាប់ហើយកុំថាអត់ដឹងទៀតណានិយាយទេសរឿងហ្នឹងឲ្យស្ដាប់រឿងធម៌ទេសនាអង្គុយស្ដាប់កុំអង្គុយស្ដាប់យកបន់តែស្ដាប់ទេសនាអង្គុយស្ដាប់យកបន់ហ្នឹងអត់ចេះទេញោមអង្គុយស្ដាប់យកបញ្ញាបាទមិនចេះមែនទេញោមណានៅក្នុងធម្មបទមានភិក្ខុ3ក្រុមកាលនោះព្រះបរមសម្ពុទ្ធគង់នៅក្រុងសាវត្ថីវត្តចេតពុនណោមានអ្នកយកទៀនប្រសាទៅអូយាយយាយឡើងទៅហ៎យាយយាយបែបខួសប្រសាទនាងខ្មៅហើយមើលទៅអត់មានមើលប៉ាឡោនៅនេះទេមកហោលគូភ្នំសូហ្មងអូអីសាគីកនៅនេះទេយាយហ្នឹងហើយដល់ណាទេមិញឥឡូវឃើញអ្នកលីទៀនទៅពីខុស3ក្រុមញោមមួយក្រុមលោកនិមន្តមកពីផ្លូវផ្សេងមួយក្រុមទៀតលោកនិមន្តមកពីផ្លូវផ្សេងមួយក្រុមទៀតលោកនិមន្តមកពីផ្លូវផ្សេងដល់ឡមកដល់មកជួបគ្នានៅវត្តចេតពុនហើយលោកនិយាយគ្នានិយាយគ្នាបានជារឿងជជែកគ្នាណាញោមថាមិនសមសោះវិខុមកក្រុមលោកថាមិនសមសោះថារឿងអីមិនសមខ្ញុំកណា7អង្គនេះណាមុននឹងមកដល់នេះឃើញរៀងខ្ញុំកណាស្គមអត់មានបាយមានទឹកអីទេស្គមណាស់នៅជាប់នៅរូងភ្នំអស់7ថ្ងៃហើយទៅចេញពីរូងភ្នំរួចហ្នឹងមក
អត់សមសោះពិខុមួយទៀតនិយាយថាកណាក៏ជួបរឿងអត់សមដែរសួររឿងអីបានមិនសមមកតាមផ្លូវនោះមកតាមសំពៅមហោថ្វាយបង្គំប្រពន្ធនៅណែមកតាមសំពៅជួបប្រពន្ធនៃសំពៅគេចាប់ស្លាកទៅប៉ះប្រពន្ធនឹងវាចង្រៃព្រោះសំពៅនឹងវាអត់ទៅមុខតែអញ្ចឹងទៅវាគឿងមិនទៅមុខហើយគេថាប្រពន្ធនៃសំពៅនឹងចង្រៃចាប់ឆ្នោតទៅចំនាងនឹងចង្រៃមែនដល់តែពេលបោះនាងនឹងចូលសមុទ្របាត់បានសំពៅនឹងទៅមុខរួចពីខូកំអងទៀតមកក្រុមទៀតលោកថាកណាឃើញរឿងក៏មិនសមដែរមាន់អើក្អែកហើលើមេឃបើស្រាប់តែភ្លើងឆេះអំបិលឆ្នាំងលើមេឃឯណោះហើយក្អែកមេឃប៉ិនមេឃវាមកវាហោះចូលអំបិលឆ្នាំងងាប់លើមេឃនោះធ្លាប់ដីមកវាដូចវាមិនសមនេះលេមិនសមនិយាយគ្នាអញ្ចឹងណាញោមនិយាយគ្នាមិនសមសមអញ្ចឹងបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់លោកនិមន្តមកដល់លោកយាងមកដល់ហើយលោកសួរមនាលវិខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងបានវិខុទាំងឡាយបាក់ប្រាប់ព្រះអង្គរឿងហ្នឹងញោមវិខុទី1លោកទូថាបបពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គមកពីស្រុកឆ្ងាយចេញព្រះវស្សាបំណងទៅថ្វាយបង្គំព្រះអង្គមកដល់ជើងភ្នំមួយក៏យប់ហើយក៏សុំទីអវាស់មួយនៅជាប់ជើងភ្នំហ្នឹងដើម្បីសឹងចៅអវាស់ប្រាប់ថាកន្លែងអត់មានទេអវសោអ្នកដែលមានអាយុក្នុងវត្តនេះតូចណាស់គ្មានកន្លែងសឹងទេដល់ទៅ7អង្គតែវាមានរូងភ្នំមួយនៅជាប់វត្តហ្នឹងឯងបងអាចសឹងបានក៏សឹងចុះក្នុងរូងភ្នំនេះមានក្រែ7នៅហ្នឹងសឹងបានមិនសឹងចុះលោកក៏ចូលទៅសឹងស្រាប់បើចូលទៅសឹងវាខុសពីរាល់ដងគាត់តែលោកចូលទៅដុំថ្មអាធំមួយធ្លាក់មកបាំងរូងនឹងចិត្តចេញក៏មិនរួចរុញក៏មិនកើផ្អើលអស់អ្នកស្រុកញោមញោមអើយផ្អើលអស់អ្នកស្រុកអ្នកស្រុកនោះគាត់នឹងយកមកគោះអាកន្លែងហ្នឹង7ស្រុកមនុស្សហ្នឹងញោមបានដឹងម៉ានអ្នកឯងនិយាយថាអញ្ចឹង7ស្រុកអញ្ចឹងគោះយ៉ាងម៉េចក៏មិនចេញរុញយ៉ាងម៉េចក៏មិនលបើកធ្វើយ៉ាងណាក៏មិនរួចនៅនឹងហើយ7ថ្ងៃអត់បាយតែចាញ់ក្មេងៗ13អ្នកនោះទេ9ថ្ងៃនោះដល់ពេលថ្ងៃទី7ញោមដុំថ្មដែលបាំងរូងហ្នឹងណាអត់មានអ្នកណាមកគោះទេសាវថ្ងៃហ្នឹងវាពមៀលចេញហ្មងញោមពមៀលចេញខ្លួនឯងហ្មងស្រួលហើយវិខុ7អង្គហ្នឹងនាំគ្នាមុនចេញពីរូងហ្នឹងមកស្គរ7ថ្ងៃហើយបើនៅដើររួចស្រួលជាងអ្នក13អ្នកនោះចេញមកស្គមដើរអាជើងចង់វាន់គ្នាតើខ្ញុំព្រះអង្គមានហេតុភេទអញ្ចឹងឯងព្រះអង្គរឿងអីហេតុអីថ្មនៅសុកសុកអាកាលដែលខ្ញុំព្រះអង្គមិនទាន់ចូលទៅហេតុអីថ្មនឹងវាមិនបាក់ក្របមកស្រាប់តែខ្ញុំព្រះអង្គចូលទៅបាត់ដុំថ្មធ្លាក់មកមនុស្សមកកោះអស់7ស្រុកមិនក៏មិនលបើក
ដល់ថ្ងៃហ្នឹងថ្ងៃទី7ហេតុអីវាលបើកខ្លួនវាប្លែកណាស់ព្រះអង្គហើយព្រះអង្គសួរចាស់ភិក្ខុក្រុមនោះជួបហេតុភេទយ៉ាងម៉េចខ្លះបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនិមន្តមកតាមផ្លូវសំពៅសំពៅហ្នឹងផ្ទុកមនុស្ស500នាក់មកសំពៅណាយក500នាក់ក្នុងនោះសំពៅទៅដល់កណ្ដាលសមុទ្រស្រាប់តែវាមិនទៅមុខវាមិនទៅក្រោយគឿងនៅនឹងមកទៅមុខក៏មិនទៅអាទៅក្រោយក៏មិនទៅអញ្ចឹងគេធ្វើពិធីចាប់ស្លាកប្រកាសជាមានអ្នកចង្រៃនៅក្នុងសំពៅក្នុងចំណោមនៃមនុស្ស500នាក់ហ្នឹងហើយចាប់ស្លាកចាប់ចាប់ចាប់ទៅចំប្រពន្ធនៃសំពៅចាប់ចំអាសយហ្នឹងអញ្ចឹងគេថាលើកទី1លើកលែងឲ្យតែបើចាប់ចំ3ដងនៅនឹងចង្រៃមែនតើណាចាប់ម្ដងទៀតចាប់ម្ដងទៀតប្រពន្ធនៃសំពៅហ្នឹងចាប់ចំទៀតហ្នឹងលើកទី2មិនអីទេលើកទី3ដល់ចំលើកទី3ប្រពន្ធនៃសំពៅចាប់ចំទៀតអញ្ចឹងអើបើអញ្ចឹងក៏អញ្ចឹងអត់ចុះអញ្ចឹងនាងឯងចង្រៃហើយទោះប្រពន្ធនៃសំពៅក៏ដោយក៏ចង់ស្លាប់សេកញញុំស្វាស្លាប់សេកទេចង់មកក្រោយដោះជៀនដោះខ្សែកដោះកងជើងដោះកងដៃដោះអីទាំងអស់អាឡង្ការអីហ្នឹងទៅតែខ្លួនទៅចង់ស្លាប់សេកហើយគេនាំគ្នាធាក់ពីក្រោយទម្លាក់ចូលក្នុងសមុទ្រទៅញោមវាស្រាប់តែនាងហ្នឹងធ្លាក់ដល់ទឹកសមុទ្រអាសំពៅនេះទៅប្រយណែវាប្លែកអញ្ចឹងឯងញោមអីអស់ចាណាមែនទេញោមណោះណែញោមណោះបាត់អត់កើតពេនញោមសដូកក៏បានដែរកុំភ័យកុំបាច់ភ័យព្រួយណែលោកនៅលើក្រែនេះឃើញលោកពេនអត់កើតឃើញលោកសំដងជើងដូចគ្នាណាបាទពេនញោមពេនក៏បានសដូកក៏បានកុំភ័យឲ្យតែញោមស្ដាប់អាត្មាព្រោះអាត្មាក៏ពេនកើតក៏បាត់កើតដូចគ្នាយើងអ្នកខូចដូចគ្នាទេញោមគិតមើលមនុស្សដល់ធ្លាក់ចូលក្នុងសមុទ្រស្ដាប់តែប្រយអស្ចារ្យទេអស្ចារ្យទេអូបើសិនជាមានទូស័ព្ទដូចឥឡូវថតឲ្យយាយមើលអនាណ័យហ្មងអាពេលហ្នឹងប្រយហ្មងញោមរឿងហ្នឹងអស្ចារ្យណាស់ព្រះអង្គប្លែកណាស់ចម្លែកណាស់មិនដឹងជារឿងអីបានជាសំពៅហ្នឹងពេលនាងហ្នឹងនៅហ្នឹងអត់ទៅស្រាប់បោះនាងហ្នឹងចូលសមុទ្រសំពៅទៅប្រយតើនាងហ្នឹងចង្រៃដល់កម្រិតណាទុករឿងហ្នឹងសិនព្រះអង្គសួរភិក្ខុមកក្រុមទៀតញោមមនាលភិក្ខុចិត្តអ្នកជួបរឿងភេទហេតុអីខ្លះដែលអ្នកកំពុងតែសន្ទនាគ្នានោះបើពិតព្រះអង្គដល់ចម្រើនញាតិញោមញាតិញោមប្រយ័ត្នបាត់រឿងណាព្រោះស្អែកយ៉ាត់បានមកទេណាទេថ្ងៃហ្នឹងបើភិក្ខុគេនិមន្តទៅឆាន់នៅក្រុងសាវត្ថីទាយកអ្នកនិមន្តណាញោមញាតិញោមស្គាល់ទាយកឯងទាយកហ្នឹងអ្នកឲ្យទានទាយកអត់ដឹងរហូតហ្មងយាយហ្នឹងអត់ដឹងរហូតទាយកទាយកអ្នកឲ្យប្រុសទាយិកាអ្នកឲ្យស្រីចេះនៅចេះហ៎ចេះហ៎ចុះបាសក់ប្រុសស្រីប្រុសចុះបាសកាស្រីចុះស្រីប្រុសស្រីស្រីស្រីចុះប្រុសប្រុសស្រីប្រុសនឹងចាប់ដើមចេះហ៎កូនសេះលោកគ្រូខ្ញុំសូហ្នឹងហើយកណាទៀតលោកគ្រូ
ទាយកទាយិកាគាត់និមន្តលោកទៅឆានក្រុងសាវត្ថីចាប់តែនិមន្តទៅលោកច្រើនរយអង្គញោមមុនទៅថ្ងៃហ្នឹងស្រាប់ញាតញោមបរិស័ទជើងវត្តជើងភូមិរបស់គាត់ហ្នឹងប្រមូលគ្នាធ្វើចំអិនអាហារហើយចំអិនដោយកាលយើងកាលមុនមិនទាន់មានសិកានគេមិនទាន់មានស្នាំងភ្លើងដោតដូចឥឡូវទេញោមញោមកាលហ្នឹងសិតតែទាន់ទេអត់តែអាត្មាទេទាន់អស់គ្នាទៅថ្ងៃមុនសោះមែនទេញោមណោះបកាត់ភ្លើងមុំបានអស់នឹងវិឆេះឆេះហើយហៅអាស្បែកជើងជាប់យកមកបកាត់ជាមួយខ្លះទៅចាក់ប្រេងជាមួយអាខ្លះចាក់ស្អីជាមួយអាខ្លះយកជាប់មកបកាត់អស់នៅវិឆេះចេះខ្លោបអស់ហើយខ្លះចំតិតផ្លុំមែនទេញោមណោះខ្លោបទេខ្លោបអញ្ចឹងនៅសាវត្ថីអញ្ចឹងធ្វើអញ្ចឹងស្រាប់តែអាភ្លើងហ្នឹងវាឆាបជាមួយនឹងអង្វែលឆ្នាំងញោមស្គាល់អង្វែលឆ្នាំងហ៎ក៏សួរចាស់អញ្ចឹងសួរមីងមិញបានមកគាត់អង្វែលឆ្នាំងគេធ្វើពីអីសបើងបើធ្វើពីចំបើងស្អាប់អង្វែលឆ្នាំងវាឆេះទៅវាត្រូវអាខ្យល់វាយគួចហ្មងញាតិញោមដែរជួបខ្យល់គួចហ៎គួចឡើងទៅលើនោះវិលឡើងទៅលើតាមអង្វែលឆ្នាំងហ្នឹងញោមឆេះបដាវិលទៅលើបដាហើយមេប្រប៉ុណ្ណាណៃក្អែកវាហើវាហោះវាហើវាហៅតាណាមហៅវាមហៅចូលអាអង្វែលឆ្នាំងហ្នឹងងាប់នឹងទៅញោមអីចុំមេឃប៉ុណ្ណាណៃញោមគិតមើលអស់ចាទេឆេះងាប់នឹងណាធ្លាក់ម្ដីមកពីខោឃើញភ្នែកអោក្អែកយ៉ៃក្អែកហើយចុំមេឃប៉ុណ្ណាមេឃឯងមិនហោះតាណាហៅតាណាទៅមិនមហៅចូលអាអង្វែលឆ្នាំងពុំឆេះនឹងដែរមេឃប៉ុណ្ណាណៃហ្នឹងខ្ញុំប្រងឃើញអញ្ចឹងឯងប្រងឆ្ងល់មែនតែនហ្មងដឹងតែរឿងអីវាចម្លែកហើយញាតិញោមគិតតែចម្លែកទេគិតតែចម្លែកទេនេះវាចម្លែកចម្លែកអញ្ចឹងបាទខ្ញុំបងដឹងរឿងអីអញ្ចឹងសូមបងព្រះមេត្តាសម្ដែងបញ្ញុលប្រាប់សេចក្តីនោះផងស្ដាប់ញោមស្ដាប់អស់ហ្នឹងអស់3រឿងហ្នឹងណាញោមអស់3រឿងហ่ะមនាលភិក្ខុទាំងឡាយរឿងដែលអ្នកបានជួបនេះសំហេតុសំផលហើយអីព្រះអង្គសំមិនម៉េចសំហេតុម៉េចសំផលម៉េចមនាលភិក្ខុទាំងឡាយភិក្ខុដែលជាប់នៅក្នុងរូងភ្នំនោះកាលអំពីអតីតកាលកន្លងទៅអ្នកទាំង7អ្នកនេះជាមិត្តភក្តិនឹងគ្នាជិតស្និទ្ធណាស់ហើយគឺជាក្មេងកងវិលកោបាទកងក្មេងកងវិលកោ7អ្នកហ្នឹងខ្ញុំក្មេងកងវិលកោក្មេងកងវិលកោពេលព្រលឹមឡើងដេញគោទៅហើយទៅឃ្វាលល្ងាចឡើងនាំគោមកវិញប៉ុន្តែមិនមែនទៅផ្លូវមួយដដែលដដែលរាល់ថ្ងៃទេបាទន័យថាមួយអាទិត្យដូរកន្លែងគ្នារហូតគ្រប់មួយអាទិត្យមកដល់នឹងវិញឧទាហរណ៍មួយឧទាហរណ៍ណាញោមថ្ងៃច័ន្ទមកដកពមកឃ្វាលគោដកពថ្ងៃអង្គារទៅច្រឡត់ដៃវិញអត់ថ្ងៃអង្គារមកដកពដែរណាញោមដល់តែពេលថ្ងៃពុទ្ធទៅប្រាំវែងដល់ថ្ងៃពុហាទៅត្រពាំងស្ទងដល់ថ្ងៃសុក្រប្រាំធ្នុងដល់ថ្ងៃសៅរ៍ធ្លាក់មកត្រពាំងស្រងដល់ថ្ងៃអាទិត្យធ្លាក់ទៅភូមិ7ដល់ថ្ងៃច័ន្ទវិញដល់ដកពដែរយល់ទេញាតិខ្ញុំយល់ទេអ្នកលើកអីយល់ទេមុខស្អុយស្អុយយល់ទេ
យល់ទេយល់ទេ7ថ្ងៃជុំអញ្ចឹងតែដល់ថ្ងៃច័ន្ទមកដល់កន្លែងដើមវិញញាតិញោមយល់ទេណាយល់ឡាតអត់អីបងសដូកទៅញោមអត់អីកំភៃសដូកចោះតាមដំណើរទ្រាំបានទេទ្រាំហេងសួយកុនជើងហ្នឹងបងមិនស្រួលទេណែទ្រាំញោមទេសនា1ម៉ោងបត់រហូតដល់លទ្ធផលវះចកេះអាហ្នឹងស្រួលទេណាអត់ស្រួលទេអញ្ចឹងកុំកុំជួតែជួអស់កង់ហើយតែចង់អស់គូតដល់ថ្ងៃមួយអ្នកទាំង7អ្នកហ្នឹងឯងឃ្វាលគោទៅប៉ះសត្វទុនសងនិយាយដល់ស្គាល់សត្វទុនសងណាគាត់ហ្នឹងក៏សត្វទុនសងគ្នាពងដេញគោយកឃើញអាទុនសងហ្នឹងវារត់ដល់ឃើញរត់មកគ្នាដេញទុនសងហ្នឹងដេញចាប់ហ្មងញោមដេញអាទុនសងហ្នឹងវាភ័យវាមិនដឹងរត់ទៅណាវាក៏រត់ចូលក្នុងដបោកទៅរុនដបោកនោះចូលទៅបាត់ទៅស្គាល់ដបោកហ៎លោកកាត់ដបោកក៏សួរជាសួរបានសំណួរសួរញោមញោមអូភាក់ផ្អើផ្លាស់ទៅណាកុំឲ្យភ្លឹកណាមែនទេញោមណាញោមវេតាខ្មៅមែនទេហ្នឹងហើយអញ្ចឹងដល់ទៅចូលក្នុងដបោកមានរុន7ទៀតនេះវាចៃដន្យអញ្ចឹងទៅដបោកមានរុន7ហើយដល់លោកអ្នកទេសនេះកាកដាខែ7ទៀតហីយសំសំហ៎ដល់ទៅចូលក្នុងរុនដបោកមានរុន7គេប្រាប់គ្នាគេអាដៃអើយឥឡូវវាចូលដបោកហើយឥឡូវរុននេះរុន7តែបើសិនជាយើងចុកឆ្នុកវាតែមួយរុនប្រកាសវាចេញអា6ទៀតហើយអញ្ចឹងយើងម្នាក់មួយរកឆ្នុកមក7អ្នកយកអាឆ្នុកចុកក្នុងរុនទាំង7ហ្នឹងទៅញោមញោមចុកអាឆ្នុករុនទាំង7ហ្នឹងទៅដល់ហើយគេនិយាយគ្នាគាត់យប់អីយើងទោះបីចាប់វាក៏ចាប់ប្របាកដែរព្រោះវានៅកម្លាំងខ្លាំងណាស់ហេងស្រួយបោអាឆ្នុកហើយដកឆ្នុកវារត់ប្រយយើងដេញអត់ទាន់ទៀតអញ្ចឹងចាំស្អែកហ្មងទុកវានៅហ្នឹងសិនណាចាំស្អែកអត់អាហារផងអត់បាយអត់ចំណីវាអត់បាយអត់ចំណីវាផងអីផងប្រកាសនេះវាខ្សោយហើយហើយខ្សោយរត់អត់លឿនទេទោះបីដកឆ្នុកមកវាដើរយឺតយឺតរត់យឺតយឺតចាប់វាបានស្អែកឡើងញោមស្អែកឡើងមក7អ្នកហ្នឹងមកឃ្វាលគោហ្នឹងទៀតទេមកទៀតទេណៅយាយស្ដាប់រឿងហ្នឹងអត់បានមែនថ្ងៃនេះញោមកូនសិស្សលោកគ្រូភ្នំសូស្អែកឡើងអ្នកឃ្វាលគោទាំង7អ្នកហ្នឹងមកកន្លែងដបុកហ្នឹងទៀតទេអត់ទេ7ថ្ងៃឯនោះហ្នឹងមែនទេញោមដូចស្មាថាថ្ងៃច័ន្ទមកដកពោដល់ទៅថ្ងៃអង្គារទៅដកច្រឡោះដៃនោះហ្នឹងចឹងដល់ទៅស្អែកឡើងនាំគ្នាទៅឃ្វាលគោកន្លែងផ្សេងបាត់ទៅភ្លេចរឿងហ្នឹងឆឹងញោមភ្លេចឆឹងមកសំបីតែគិតក្នុងខួរក្បាលថាមានយើងចុកឆ្នុកសត្វទន្សងនៅក្នុងរុនហ្នឹងក៏អត់គិតដល់ភ្លេចឆឹងខានស្អែកក៏ភ្លេចខានស្អែកមួយក៏ភ្លេចដល់ថ្ងៃច័ន្ទដដែលស្មានថាថ្ងៃច័ន្ទហ្នឹងក្នុងសភុគ្មានថ្ងៃច័ន្ទទេណាតែដល់ថ្ងៃកំណត់ហ្នឹងដដែលថ្ងៃទី7ហ្នឹងបានមកឃ្វាលគោប្រទះឃើញភ្នំឃើញដបោកបានមកគ្នាទៅអើយគ្នាយើងភ្លេចនឹកឃើញភ្លេចនឹកឃើញថាយើងថ្ងៃមុនដេញសត្វទន្សងមកហើយចុកឆ្នុកវាក្នុងដបោកមកហ្នឹង7ថ្ងៃទៅហើយដឹងគ្នាអ្មេចទេនេះ
នាំគ្នាទៅដកអាឆ្នុកនឹងមកញោមតើដកឆ្នុកនឹងមកវាវាមកវាដើរវាន់ជើងហ្នឹងញោមជើងវាអត់មានអីស៊ីកលាំងវាខ្សោយវាន់ចុះវាន់ឡើងអាអ្នកទាំង7អ្នកហ្នឹងយកមកគិតជើងមកគ្នាវេទនាម្លឹងម្លឹងទៅចាប់គ្នាអីប្រឡែងគ្នារស់វិញទៅប្រឡែងទៅប្រឡែងទៅញោមញោមញោមហេតុអី7ថ្ងៃចាប់អារម្មណ៍អត់បានភ្លេចអញ្ចឹងអាពេលដែលថ្មនោះវាសកត់បិទអរុណហ្នឹង7ថ្ងៃហ្នឹងណាមកគោះអីក៏មួយដែរអត់រួចសោះថ្ងៃទី7នឹកឃើញវាវាពមៀលចេញខ្លួនវាដុំថ្មហើយដល់ពេលវិខោហ្នឹងជាប់រូងភ្នំហ្នឹងសំហ៎សំហ៎សំគួដល់កម្មហ៎សំហ៎សំហ៎សំអញ្ចឹងទៅវិភាកអ្នក13អ្នកនោះនៅស្រុកថៃភ្នំនាងដេកហ្នឹងទៅត្រូវហើយរឿងហ្នឹងមែនទេញោមណោះអាហ្នឹងវាមានពូជដូចគ្នាតាមែនទេញោមចិត្តវិខោ7អង្គនេះបើកាលនោះតន្សងនឹងចេញពីរុនហើយចាប់សត្វតន្សងនឹងយកទៅស៊ីណាសម្លាប់វាណាអ្នក7អង្គដែលចេញមកងាប់ដូចគ្នាអូមែនងាប់វាសគុតដូចគ្នាតែពេលនោះប្រឡែងឲ្យរស់ស្រួលលោកក៏ចេញមកដើរវាន់ជើងរស់ស្រួលដែរប្រវាន់ជើងដូចគ្នាណាអញ្ចឹងសំគួរដល់កម្មហើយណាញោមណោះណាញោមណោះវះចកេះអីហ្នឹងវាសំគួរហើយយើងទៅខឹងអាណាពូជយើងវាតំណល់ជាប់ពីមុនមកដឹងធ្វើអីចកេះគេដែរហេងសួយអ្នកបដាល់ឡើងជង្គង់បាក់ចកេះគេផងមិនដឹងណាញោមណោះហ្នឹងហើយចឹងវិខោមកក្រុមទៀតលោកសួរព្រះអង្គចុះរឿងនាងសំពៅនោះព្រះអង្គយ៉ាងម៉េចទៅព្រះអង្គត្រាស់ថាមនាលវិខោទាំងឡាយរឿងនោះក៏សំហេតុផលដែរអតីតកាលកន្លងទៅហើយនាងប្រពន្ធនាយសំពៅនេះមានប្តីប្រពន្ធពីរនាក់ឆ្លាញ់គ្នាណាស់នាងនឹងជាប្រពន្ធល្អរបស់ប្តីគាត់ជំនេរជេកាខាងក្រោយមកកើតជំងឺលឿងជំងឺខាន់លឿងប្តីហ្នឹងក៏ស្លាប់ទៅស្លាប់បន្សល់ទុកនៅការឆ្លាញ់ប្រពន្ធនឹងពេកចិត្តហ្នឹងវាមិនអស់អាល័យណាញោមញ៉ែញោមចិត្តអត់អស់អាល័យហេឡៃឡៃហ្នឹងញោមប្រុសលោកគ្រូខ្ញុំសូមទៀតអីយើងថាអាឡៃអាឡៃដូចថាឲ្យញោមលោកពេកបើធ្វើម៉េចបើពាក្យហ្នឹងដែរណាគេថាពូឡៃមែនទេញោមណាញោមដែលអាឡោះពូឡៃមែនទេអត់ដែរទេស្រុកខ្មែរអាឡោះអាឡៃអាហ្នឹងធ្វើម៉េចបើឪឯងដាក់ឈ្មោះឡៃចឹងតើដល់ពេលនាងហ្នឹងប្តីស្លាប់ទៅប្តីនេះវាស្រឡាញ់ពេកស្រឡាញ់ប្រពន្ធណាញោមស្រឡាញ់ពេកទៅណាមួយកើតណាមួយមកចូលនៅក្នុងពោះឆ្កែក្នុងផ្ទះហ្នឹងបណ្ដាលអឺមិនញោមអើចូលក្នុងពោះឆ្កែហើយដល់ចូលក្នុងពោះឆ្កែស្រាប់តែដល់ចូលក្នុងពោះឆ្កែស្រាប់តែកំណើតរបស់ប្តីហ្នឹងចូលទៅកើតក្នុងកំណើតជាឆ្កែទៅឃើញញោមកំណើតជាឆ្កែកើតមកនឹងពុនអញឆ្កែគេគិតណាញោមនឹងពុនអញ
ប្រពន្ធដើរទៅណាឆ្កែដើរទៅនឹងប្រពន្ធដើរទៅណាឆ្កែដើរទៅនឹងដោយសម្គាល់ថានាងហ្នឹងប្រពន្ធអញហ្នឹងឆ្កែគេថាអញ្ចឹងគេស្គាល់អញ្ចឹងគេចាំជាតិហ្នឹងញោមថានាងហ្នឹងប្រពន្ធខ្ញុំសារគេប្តីស្លាប់ទៅគេក្រោយគេមានប្តីទៀតមែនទេញោមចុះបើស្លាប់ទៅហើយគ្នានៅម្នាក់ឯងយ៉ាងម៉េចយកប្តីទៀតទៅនៅក្មេងដែរបើចំណាស់ញោមនេះបានយកអង្កើតមែនទេញោមណាហ្នឹងហើយដល់គ្នាក្មេងណាយកទៀតទៅដល់ឲ្យយកទៀតឆ្កែប្រច័នឆ្កែនោះប្រច័នហេតុអីបានឆ្កែប្រច័នឆ្កែនោះនៅណាឆ្កែនោះមិនមែនប្រពន្ធទេឆ្កែនោះប្តីខុសទៅអស់តាំងពីចាប់ដល់អូអ្នកឯនេះហ្នឹងត្រូវហើយត្រូវទាំងអស់យល់អត់ទៅអញ្ចឹងឆ្កែហ្នឹងត្រូវប្តីដើមរបស់គាត់មែនទេញោមណាណាញោមណាណែប្រច័នប្រពន្ធចុះកាលនោះមានតាន់ឆ្លោះគ្នាណាមែនលែងគ្នាណាពងស្រឡាញ់គ្នាស្រាប់ងប់ហ្នឹងមែនទេញោមណាហើយដល់ពេលស្រឡាញ់ប្រពន្ធពេកតើមិនដឹងទៅណាមកកើតឆ្កែទៅដល់ពេលគេមានប្តីគេត្រូវប្រឡែងគ្នាមែនទេញោមគេមិនត្រូវប៉ះចេះប៉ះចុះប៉ះផ្ពាល់អីថើបអីចឹងទៅមែនទេញោមនេះអាឆ្កែវានៅចិត្តហ្នឹងវាចាំមើលឲ្យតែគេថើបព្រោះមកបើគេថើបក៏គេថើបគ្នាគេប្តីប្រពន្ធគេឯងនេះព្រោះព្រោះផងទៅខំដីខំអីទៅបោកខ្លួនជាមួយដើមជែកអីចឹងទៅវាដូចខំពេកណាញោមឃើញគេថើបប្រពន្ធគាត់ណាអីបើយើងវិភាគអារឿងហ្នឹងមកដល់ឥឡូវណាញោមមើលហ่าមើលហេតុហ្នឹងផងបើមានជ្រូកមានឆ្កែលោឡាអីសុយលើអីកូនសេះលោកនំសោហ្នឹងហីសុយញោមមែនទេញោមណាជាពិសេសជីចកឯងងូតទឹកស្រួលស្រួលទៅវិញជក់រហូតសង្ស័យវាសំណោះសាច់អីដែរដឹងកាលពីមុនវាថៃវាដែរចឹងដល់ពេលគេថើបគ្នាគេបលៃគ្នាឆ្កែព្រុសគេថើបគ្នាគេបលៃគ្នាវាទៅបោកខ្លួនវាមួយដើមឈើវាខឹងពេកចឹងណាខ្ញុំធ្វើអីគេមិនកើតណាវាទៅខំជីខោជីសពុតគេចឹងដល់ថ្ងៃមួយនាងទៅផ្សារទៅផ្សារឆ្កែហ្នឹងទៅតាមទៅផ្សារទៅតាមនាងទៅចកាទៅចកាឆ្កែទៅតាមហើយដល់អ្នកស្រុកគេថាម៉េចអូនាងព្រៀនឆ្កែតណាទៀតហើយវ៉ៃគេថានាងហ្នឹងព្រៀនឆ្កែពូបើអត់ព្រៀនឆ្កែអត់មិនបើតណាឆ្កែទៅតាមនេះលឺអាពាក្យព្រៀនឆ្កែខ្មាស់គេហ្មងញោមខ្មាស់គេណាតែងតែស្ដីប្រាប់ថាឈប់ដើរតាមប្រាប់ឆ្កែហ្នឹងកុំមកតាមអញនៅផ្ទះចាំផ្ទះកែមានសុខចិត្តណាប្រពន្ធទៅតាមមែននេះញោមណាប្រពន្ធចឹងទៅតាមគេទៅចកាទៅតាមគេប្រើពាក្យគំរោះគំរើយផងគេចោលដុំថ្មគេគប់ដុំដីនៅតែទៅតាមព្រោះការស្រឡាញ់ប្រពន្ធតែនិយាយភាសាឆ្កែមិនមែនភាសាមនុស្សណាញោមភាសាឆ្កែប្រាប់តែបងប្តីអូនទេព្រោះតែបងប្តីអូនហ្នឹងហើយបានបងដើរតាមអូនតែបើចេញមកវុះចឹងឯណាស្ដាប់បានណាយោមណោះណាយោមណោះ
ស្ដាប់មិនបានចេញមកវោវោណាណាដឹងបងប្រៃអូនទេតើប្រៃវាបង្កើតមិនដឹងរឿងខាងពេកញោមខាងពេកនេះដូចណាស់ហ្មងលោកគ្រូខ្ញុំសូចង់គិតឲ្យកណាឆ្កែដល់ទៅខាងដឹងរឿងអញ្ចឹងទៅខាងខាងឆ្កែហ្នឹងណាប្រើតាពាកគម្រោះគម្រើរហូតក្រោយមកក៏គិតអញបើមិនសម្លាប់ឆ្កែនឹងចោលទេខ្មាស់អ្នកស្រុកអ្នកភូមិងាប់គេហៅឯងស្រីតាំងតែព្រៀនឆ្កែអាក្រក់ស្ដាប់ណាអញ្ចឹងថ្ងៃមួយគាត់បានក្អមមួយគាត់ដាក់ឲ្យសិតដីខ្សាច់ក្នុងហ្នឹងញោមហើយគាត់ដាក់ទឹកនៅហ្នឹងឲ្យវាស្ងួតដីខ្សាច់ហ្នឹងទៅដីខ្សាច់ហ្នឹងធ្ងន់ហើយគាត់កាន់កំអោឆ្កែឃើញគាត់កាន់អញ្ចឹងហើយគាត់ហៅឆ្កែហ្នឹងព្រោះស្ដាប់ព្រោះហៅពាកឆ្កែព្រោះបែបមិនដឹងថាត្រូវប្រើពាកអីបើហៅឆ្កែព្រោះគាត់មិនមែនដឹងថានឹងប្តីគាត់មុនទេណាញោមហើយគាត់សម្គាល់ទៅហៅទៅគឺប្រកាសជាឲ្យអានឹងស៊ីហើយឆ្កែនឹងមើលឃើញថាប្រកាសជាប្រពន្ធឯងមានអីឲ្យស៊ីហើយដាក់ក្អមដាក់អីស្រួលណាស្អាតណាស់អញ្ចឹងគាត់យកអាខ្សែតាក់កក្អមតាក់កក្អមហើយគាត់ធ្វើអាខ្សែមួយទៀតរង្វង់ប្រប៉ិនក្បាលឆ្កែនឹងដែរទុកតាក់កឆ្កែចឹងគាត់ហៅហើយមិនឲ្យឃើញខ្សែហ្នឹងទេហើយដើរទៅតាមប្រពន្ធនឹងហៅហៅទៅទៅដល់អាកន្លែងដងទឹកមួយជាប់ពីមុនដងទឹកមានណាគេជីកដងស្នប់គេជីកដងដីមែនទេញោមណោះស្រុកយើងកាលមុនក៏មានដែរតែមានអាដងដីចុះទៅដងនោះក្រមកមែនទេញោមណោះអូស្រុកអាត្មាអីបើខែអត់ទឹកឡើងទៅតាំងម៉ោង2សម្រិតអាណាបានមុនអានឹងទឹកច្រើនណាស់អត់ដំណងដងជ្រៅអញ្ចឹងហៅព្រោះបឆោតដូចក្អមហ្នឹងមាន AC អញ្ចឹងឆ្កែមួយចិត្តដល់មួយចិត្តតែអាកោឆ្កែហ្នឹងបោះក្អមទៅក្នុងដងទៅចិត្តដល់ក្អមបោះទៅដងឆ្កែទៅតាមហ៎អត់ទៅអីមិនបើជាប់កកដែរហ្នឹងមិញហ្នឹងមែនទេញោមណោះទៅអាទឹកដងពុំពេញហើយដល់តែពេលក្អមហ្នឹងវាមានតែខ្សាច់ហើយវាជាប់ខ្សែហើយតែខ្សែកមួយឆ្កែទៅលិចអាក្អមនឹងតែឆ្កែលិចទៅម្ដេចក្នុងដីលិចទៅបាតដីដែរមានអស់រួចមកវិញណាងាប់មែនទេញោមងាប់អត់ហើយឥឡូវគេសម្លាប់ឆ្កែមិនមែនចឹងទេគូអាក្រក់ណាស់ដាក់បាវឲ្យទម្លាក់គ្នាហ្មងចាំមើលអ្នកសម្លាប់ឆ្កែទាំងឡាយចេះរឿងហើយសាច់ពិសេសដាក់ផ្លាថាកន្លែងលក់សាច់ពិសេសចាំមើលបំមកពិសេសមកពីគោមកពីឆ្កែដូចគ្នាចាំមើលចុះមែនទេញោមដល់ពេលងាប់ទៅនាងនឹងគ្រាន់តែគេតាក់កកចងឲ្យទម្លាក់ទឹកហ្នឹងមិនមែនទៅម្លូវណា500ជាតិអីតាដល់តែចំក្រោយនេះអាពេលដែលនាងនឹងប្រពន្ធនាយសំពៅនេះគេ500នាក់គេមិនចង្រៃមកចង្រៃអីតែនាងនឹងម្នាក់ឯងញោមមើលហើយមិនមែនអ្នកធម្មតាប្រពន្ធនាយសំពៅម្ចាស់សំពៅទេណាញោមគេទីបំផុតគេចងស្លាប់ផ្សេងឃើញទេគេដោះអលង្ការចោលអស់ឲ្យខ្លួនតនល់កកដូចឆ្កែអញ្ចឹងឃើញទេញោមហើយគេធាក់ទម្លាក់ហ្នឹងមកមែនធាក់ទម្លាក់ដូចមុនទេធាក់ទម្លាក់ហ្នឹងមកធាក់ទម្លាក់ទឹកងាប់ក្នុងទឹកសំពៅគេទៅមុខទៅសំហ៎សំគួដល់កម្មហ៎សំហ៎អត់សំអញ្ចឹងញោមសັດនៅជាមួយណាញោមបើមិនចង់សំកម្មជាមួយវាកុំចំវាអីតែបើដាច់ចិត្តថាចំហើយកុំធ្វើបាបវាអីណាញោមណាណាញោមណា
ឃើញហេងសួយអាឆ្កែហ្នឹងប្តីយើងដូចគាត់មិនមានដឹងប្តីណាអត់ផងហាហេងសួយអាអ្នកសัตว์នៅជាមួយជាដូនជាតាយើងទៀតគិតអ្ហ្មេចយើងមិនដឹងទេណាមែនទេញោមណោះណាញោមណោះអត់ដឹងរឿងដល់ពេលអត់ដឹងរឿងធ្វើចុះធ្វើឡើងបាបកាន់តែធ្ងន់ឃើញទេញោមអញ្ចឹងសំហើយនេះតេតេកងដាក់ប៉ុណ្ណឹងទម្លាក់ឆ្កែទៅក្នុងហ្នឹងបាបប៉ុណ្ណឹងអញ្ចឹងអ្នកដាក់ឆ្កែម្ដង3ម្ដង4ក្នុងបាវហើយយកទៅទម្លាក់ទឹកឲ្យងាប់ហ្នឹងអាហ្នឹងមិនដឹងមិនដែរទេណាញោមណោះហើយព្រះលោកហាមភិក្ខុសង្ឃណាញោមដឹងហាមមិនឯងហាមភិក្ខុសង្ឃមិនឲ្យឆាន់សាច់10យ៉ាងក្នុងនោះមានសាច់ឆ្កែមួយដែរហេតុអីសម័យព្រះភិក្ខុឆាន់សាច់ឆ្កែមិនទាន់មុនមិនទាន់បញ្ញត្តិណាញោមពេលគេប្រគេនសាច់ឆ្កែឆាន់សាច់ឆ្កែដល់ទៅបិណ្ឌឆ្កែព្រុសរហូតឆ្កែព្រុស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 រហូតផុតទេអ្នកស្រុកឆ្កែដេញហូតសួរតើហេតុអីព្រះអង្គបានឆ្កែដេញខ្ញុំបងម្លេះសួរតើបិខុឯងឆានឯងឆានសាច់ឆ្កែមិនសឹកឯងត្រូវហើយវាដេញគ្នាវាអញ្ចឹងអ្នកដែលមានឆ្កែព្រុសទាំងឡាយត្រៀមខ្លួនណាញោមប្រយ័ត្នព្រះហាមមិនឲ្យឆានទេបិខុសំតែមនុស្សយើងគេថាសាច់ពិសេសឆ្កែវត្តវត្តប្រាសាទនាងខ្មៅសរមួយឯងគេតាក់អស់ហើយឆ្កែ10ដឹងអស់លោកណាតាក់យកឆ្កែអាត្មាអស់លីមកថាថ្ងៃណាមួយតែប្រឡំតាក់ច្រឡំចំលោកគ្រូភ្នំសូកូនណាព្រោះរៀងមកប៉ិនគ្នាដែរសំឯងរឿងហ្នឹងសំហ៎សំអញ្ចឹងដល់ភិក្ខុមកក្រុមទៀតបបិទ្ធព្រះអង្គចោះកែកឆេះក្នុងវេលឆ្នាំយ៉ាងម៉េចទៅព្រះអង្គដូចវែងពេកហ៎អូសល់8នាទីទៀតតាមថាចង់តន់ចប់ចង់ទេអូណានៃម្ដងបបដល់មកអត់អីណាញោមអីហ៎មិនចុកជើងអីទេពេនណាញោមពេនណានៅមកវែកទៀតចប់ហ្នឹងហើយភិក្ខុទាំងឡាយសួរព្រះអង្គអញ្ចឹងចុះក្អែកអាយក្អែកមេឃប៉ុណ្ណាណីមេឃក៏វាមិនទៅណាទៅណីមេឃក៏វាមកហោះហើរអីមកចូលរំវេលឆ្នាំងអាពងហោះដែរឲ្យឆេះទៀតឲ្យងាប់នោះព្រះអង្គធម្មនាលភិក្ខុទាំងឡាយសំហើយសំណាក្អែកនេះកាលមុនកើតជាបុរសម្នាក់ស្ដាប់ញោមស្ដាប់ព្រោះរៀនដល់ក្អែកព្រោះរៀនកើតជាបុរសម្នាក់បុរសហ្នឹងអ្នកជួស្រែគាត់មានគោគាត់មិននឹមភួរស្រែព្រលឹមឡើងទៅភួរព្រលឹមឡើងទៅភួរគោដើរយឺតវៃគោដើរលឿនក៏វៃហើយអ្នកភួរស្រែអញ្ចឹងឯងអាដើរយឺតពេកវៃតើអាលឿនពេកក៏វៃគ្នាដល់ទៅពេលក្រោយមកថ្ងៃមួយគាត់ទៅភួរស្រែគោនោះវាញាតិញោមដែរលឺពាក្យលងត្នេះហ៎ដែលលើហ្នឹងហើយស្រុកថ្មគេនិយាយអញ្ចឹងគោលងតានេះវាលែងដើរទាំងអស់ញោមវាឈប់ដើរវាហត់វាមកវាអស់អាលីងថ្មងណាញោមវាដល់កម្លាំងហើយវាទៅមួយវាយគ្នាវាយក៏លែងស្ទុះណែញោមណែអាលែងស្ទុះហ្នឹងចាប់ហើយវាយក៏លែងស្ទុះយកអាចន្លួយមកចាក់គូតក៏អត់ស្ទុះវាយវាយទៅវាលែងទៅមុខជើងវាទន់វាដួលថ្មោលនោះណាញោមហើយស្រែវាសល់ច្រើនមិនទាន់ហើយហើយឥឡូវស្រាប់តែវាមកដេកវាមកខ្ជិលអញ្ចឹងហ៎អញ្ចឹងខឹងហ្មងញោមខឹងណាអ្នកជួខឹងតាចាក់គូតក៏ងើបអវ័យក៏ងើបអញ្ចឹងក៏យកស្មៅងាប់ប្រមូលមករុំកវាដុត
តាដុតក្ដៅឲ្យស្ទុះវិញណាមានហេតុអញ្ចឹងខ្ញុំដុតក្ដៅឲ្យស្ទុះវិញណាតើដុតទៅគ្នាលងតនេះគ្នាទៅមួយហើយតើដុតស្ទុះឯណាងាប់មែនទេខ្ញុំណាវាមិនទៅស្ទុះងាប់ទៅឆេះទៅជុំវិញកវានោះឆេះទៅងាប់ទៅហើយវាមានស្ទុះអីអញ្ចឹងបានបរោះហ្នឹងគ្រាន់តែគេហុំកកដុតអញ្ចឹង500ដងហើយណាទឹមមកសល់តែពេលដែលវិខុឃើញហ្នឹងកើតជាក្អែកឃើញខ្មៅលហូតទេដោយសារគេដុតហ្នឹងឯងខ្ញុំខ្មៅអញ្ចឹងចឹងអ្នកសាច់ខ្មៅខ្មៅហ្នឹងហេងសយដែរទេមែនទេញោមណោះណាញោមណោះហ្នឹងណោះតែយួនហ្នឹងក៏ខ្មៅក្បែរតម្រៃតែនេះមែនទេណាញោមសុំទោសណានិយាយក្អែកមិញហ្នឹងអាមិននិយាយលេងទេគេរោលគេដុតចឹងឃើញកើតមកក្អែកខ្មៅហ៎ហើយឃើញមេឃប៉ប៉ិនមេឃមហាហើទៅណាមហាចូលវេលឆ្នាំម៉ោង7កាលមុនហ្នឹងវាដុតគេអញ្ចឹងហើយសំហ៎ញោមសំហ៎សំគួរដល់កម្មហ៎សំអញ្ចឹងរឿងហ្នឹងគឺអញ្ចឹងភិក្ខុទាំងឡាយលោកស្ដាប់រឿងហ្នឹងហើយខ្លាចរអារឿងកម្មផលណាញាតិញោមណាខ្លាចរអារឿងកម្មផលខ្លាចរអារឿងការប្រព្រឹត្តអកុសលផ្សេងផ្សេងក្រោយមកភិក្ខុ3ក្រុមហ្នឹងសម្រេចធោអស់ទៅដោយសាររឿងភ័យខ្លាចហ្នឹងឯញោមលែងធ្វើអំពើបាបសុទ្ធឥឡូវថ្ងៃនេះទេឆ្លងប្រកាន់ដៃញោមនឹងទេរឿងហ្នឹងឲ្យញោមភ័យដល់អ្នកគ្នាហ្នឹងណាញោមញោមអើយទេឲ្យភ័យដល់អ្នកគ្នាហ្នឹងតើភ័យលែងធ្វើបាបកុំឲ្យវាមានដំណនៃពូជកម្មជាអកុសលដេញតាមដូចអ្នកទាំង3ក្រុមបាញ់មិញឮហ៎ញាតិញោមបាទហើយអ្វីដែលកើតហើយញោមព្រមទទួលស្គាល់កុំតូចចិត្តនឹងវាសនាកុំតវ៉ានឹងព្រំលិខិតកុំតូចចិត្តកុំតវ៉ាសំហើយរឿងអីកើតមកគឺសំហើយមែនទេញោមចុះមិនប្តីអញដូចប្តីគេតែសំហើយយកទៅសំហើយចុះមិនក៏ប្តីអញក៏ផឹកមកថាសំហើយកុំទៅឆ្ងល់នោះសំហើយមែនទេញោមណាចុះមិនក៏ប្រពន្ធអាមិនហ៎មិនក៏ប្រពន្ធអញលេងតាបៀអញ្ចឹងក៏ខុសពីប្រពន្ធគេតែសំហើយអត់មានប្រឆាំងអីទេអញ្ចឹងទាំងអស់នេះជាទ្រឹស្ដីរបស់កម្មផលណាញោមណាអញ្ចឹងសូមជៀសអកុសលកម្មទាំងឡាយប្រព្រឹត្តតែកុសលកម្មហើយដើមមានរឿងកុសលកម្មច្រើនណាស់ថ្ងៃក្រោយចាំទេសនាបុណ្យណាមុនទៀតទៅទៀតបើអញ្ចឹងសូមចាប់ធរទេសនាប៉ុណ្ណឹងចោះសូមអនុមោទនាមកចាប់ហើយដាច់ភ្លើងហើយទៅមកវិញក៏លេងទេមកដល់មកហើយអបានអត់មានហេតុងាលអីវ៉ាន់ដល់ប៉ុណ្ណឹងចោះញោមណាការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះមានការលើសលួសខ្វះខាតយ៉ាងណាសូមញាតិញោមខន្តីអភ័យទោសសូមលើកបុណ្យកុសលបានមានប្រគេនគុណចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់សូមបានសុខចម្រើនសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតាណពៀនញោមប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្ឃេបេអ្នកសម្មតាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំង